คลิปដែលយើងថតមកជួនកាលទៅវាចេញជាពណ៌រៀងលឿងពេកជួនកាលវាចេញជាខៀវជួនកាលវាទៅជាពណ៌រៀងបៃតងអីចឹងជាដើមទៅហើយថ្ងៃនេះយើងនឹងមកពីរបៀបថ្លឹងពណ៌ white balance នៅក្នុងកម្មវិធីកាត់ត DaVinci Resolve។ White balance គឺជារបៀបដែលយើងធ្វើការថ្លឹងពណ៌របស់យើងហ្នឹងឲ្យមានសភាពធម្មជាតិជាមុនសិនដែលពណ៌សឲ្យត្រូវជាពណ៌សនៅត្រង់កន្លែងនេះជាពិសេសបើសិនមានពណ៌សនៅក្នុងប្លង់របស់យើង white balance គឺជាការធ្វើឲ្យពណ៌សនោះទៅជាពណ៌សពិតតែម្ដងរួចបានបន្តទៅដំណាក់កាលបន្តបន្តទៀតទម្រាំឈានចូលដល់ដំណាក់កាលចាក់ពណ៌ចូលដើម្បីបង្កើតអារម្មណ៍ណាមួយសម្រាប់អ្នកទស្សនាតែក៏មានពេលខ្លះប្លង់របស់យើងហ្នឹងគឺមានពណ៌ខៀវមានពណ៌បៃតងស្រាប់ក្នុងនឹងតែម្ដងដែលជាចេតនារបស់អ្នកដឹកនាំរឿងឬក៏អ្នកដឹកនាំប្លង់ថតដែលគាត់វាយបញ្ចូលភ្លើងពណ៌ខៀវឬក៏ពណ៌ក្រហមឬក៏ពណ៌បៃតងនោះចូលក្នុងប្លង់របស់យើងអញ្ចឹងពេលខ្លះក៏យើងមិនចាំបាច់ទៅកែប្រែ white balance ដែរព្រោះថានេះគឺជាចេតនារបស់អ្នកដឹកនាំរឿងឬក៏អ្នកដឹកនាំប្លង់ដែលគាត់បង្កើតរូបភាពទាំងអស់នេះឡើងតើយើងត្រូវសម្គាល់ដោយម្លេចបានដឹងថា clip មួយហ្នឹងមានពណ៌មិនទាន់បានត្រឹមត្រូវនៅឡើយនោះទីមួយគឺយើងអាចមើលដោយភ្នែករបស់យើងផ្ទាល់ពេលដែលយើងបានធ្វើការបំលែងពណ៌របស់យើងទៅ Rec 709នេះរាល់ហើយនោះយើងមើលទៅលើតំបន់ដែលមានពណ៌សនៅក្នុង clip យើងរកឲ្យឃើញថាតើវាទៅជាពណ៌រាងខៀវពេកបែរទៅពណ៌រាងទឹកក្រូចឬពណ៌បៃតងជាដើមដឹងហើយដើម្បីឲ្យកាន់តែប្រកប100%នោះយើងអាចទៅពិនិត្យមើលជាមួយនឹងឧបករណ៍វាស់កម្រិតពណ៌របស់យើងបានដូចនិយាយមិញអញ្ចឹងយើងអាចប្រើឧបករណ៍វាស់កម្រិតពណ៌របស់យើងបានដែលឧទាហរណ៍ទីនេះយើងនឹងទៅមើលអំពីភាពខុសប្រក្រតីនៃពណ៌របស់យើងជាមួយនឹង RGB palette ដោយនៅក្នុងទំព័រកែប្រែពណ៌ត្រង់មុខងារមួយនេះអ្វីដែលយើងគួរតែកត់សម្គាល់នោះគឺនៅផ្នែករលកសញ្ញាពណ៌លើគេនិងតំបន់ mid tone របស់យើងបើជាទូទៅ white balance ដែលនៅត្រឹមត្រូវនោះគឺគួរតែមានរលកសញ្ញាពណ៌ទាំង3នេះគួរតែមានកម្ពស់ស្មើស្មើគ្នាឬអាចត្រឹមតែលើសខ្វះគ្នាបន្តិចអីនឹងប៉ុណ្ណឹងឯងมันអាចមានលក្ខណៈខុសគ្នាច្រើនយ៉ាងនេះនោះទេបើនិយាយអំពីការរៀបចំ node របស់យើងវិញ white balance របស់យើងជាភាគច្រើនគឺត្រូវបានគេដាក់ឈ្មោះជាអក្សរកាត់ WB ហើយដែលយើងសង្កេតឃើញថាភាគច្រើន node មួយនេះគឺស្ថិតនៅបន្ទាប់ពី color space transform node ដែល node មួយនេះនឹងធ្វើការកែសម្រួលថ្លឹងពណ៌ជាមុនសិនមុននឹងរុញទៅដល់ការកែប្រែពន្លឺនិង node បន្ទាប់ទៀតអញ្ចឹងបើសិនជាយើងរកឃើញថា clip របស់យើងត្រូវការថ្លឹងពណ៌ឲ្យបានស្មើគ្នានោះយើងចូលមកដល់មុខងារទី1វិញម្ដងនោះគឺមុខងារថ្លឹងពណ៌ដោយស្វ័យប្រវត្តិដែលនៅក្នុងទំព័រកែប្រែពណ៌នៅក្នុង primary color wheels យើងឃើញមានសញ្ញាបន្តក់ថ្នាំនេះ white balance យើងគ្រាន់តែចុចវាមករួចនៅក្នុង clip របស់យើងយើងរកឲ្យឃើញផ្នែកណាដែលមានពណ៌សឬពណ៌ប្រផេះហើយចុចលើតំបន់នោះជាការស្រេចអញ្ចឹងចំពោះមុខងារ auto white balance នេះគឺវាយើងឃើញថាវាមានលក្ខណៈងាយស្រួលមែនទែនបើសិនជាក្នុងប្លង់ថតរបស់យើងនេះវាមានអាតំបន់ដែលមានពណ៌សក្នុងហ្នឹងឬក៏ពណ៌ប្រផេះជាដើមហ្នឹងយើងគ្រាន់តែចុចវាមកចុចវាមកប៉ក់ទៅនឹងវានឹងសេរី auto ឲ្យយើងស្រេចហើយប៉ុន្តែក៏វាមិនប្រកាសថាត្រូវបាន100%ដែរពេលខ្លះក៏យើងស៊ីសងដែលយើង check មើលផ្ទាល់នឹងភ្នែករបស់យើងផ្ទាល់ហើយ check មើលទៅលើ RGB palette របស់យើងបន្ថែមទៀតក៏មានលក្ខខណ្ឌងាយស្រួលផងដែរបើសិនជាយើងថត clip របស់យើងជា file raw នៅក្នុងកម្មវិធី DaVinci Resolve គេមានមុខងារដែលយើងអាចធ្វើការកែប្រែ color temp ហើយឬក៏ tint បានផងដែរជាមួយនឹង camera raw។ អញ្ចឹងដូចឧទាហរណ៍ clip មួយនេះជា clip ដែលជា file B raw ហើយដើម្បីចូលទៅកែ color temp និង tint បានយើងចូលទៅ camera raw នៅក្នុង decode using យើងយកពាក្យថា clips នៅមុខងារ camera raw នឹងបើកឲ្យយើងកែតម្រូវតម្លៃផ្សេងផ្សេងទៀតរបស់ file ដែលយើងបានថតហើយដែលនៅក្នុងនោះក៏មានតម្លៃ color temp និង tint ផងដែរដោយពឹងផ្អែកទៅលើ palette របស់យើងនៅពេលនេះយើងអាចកែប្រែតម្លៃ color temp និង tint ដើម្បីសម្រួល white balance អស់ពីការដែលយើងកែប្រែជាមួយនឹង file raw ហើយនោះយើងក៏មានមុខងារមួយទៀតនោះគឺមុខងារ curve ដែលយើងប្រើទន្ទឹមគ្នាជាមួយនឹង palette ដើម្បីកែ white balance របស់យើងបានផងដែរនៅក្នុងឧទាហរណ៍នេះយើងឃើញមាន clip របស់យើងដែលមានជញ្ជាំងពណ៌សស្រាប់អញ្ចឹងដើម្បីឲ្យកាន់តែងាយស្រួលយើងចូលទៅទំព័រកាត់តសិនមករួចចូលទៅ inspector ដើម្បីពង្រីក clip របស់យើងឲ្យពណ៌សរបស់យើងសាយពេញ viewer របស់យើងតែម្ដងបន្ទាប់ពីបានពង្រីកហើយយើងត្រឡប់មកទំព័រកែប្រែពណ៌របស់យើងវិញមកនៅត្រង់ scope របស់យើងជាមួយនឹងមុខងារ palette យើងសង្កេតឃើញថារលកសញ្ញាពណ៌របស់យើងមិនស្មើគ្នានោះទេអញ្ចឹងនៅត្រង់នេះយើងនឹងចាប់ផ្ដើមធ្វើការ white balance ជាមួយនឹងមុខងារ curve ហើយនៅត្រង់នេះយើងរើសយកឧបករណ៍ qualifier របស់យើងរួចចុចទៅរកតំបន់ពន្លឺដែលមាននៅលើជញ្ជាំងពណ៌សរបស់យើងមកយើងនឹងបានចំណុចមួយនៅលើខ្សែបន្ទាត់ curve មួយនេះហើយនៅក្នុងមុខងារ curve យើងដោះសោពណ៌របស់យើងបន្តមកទៀតយើងចុចទៅពណ៌ក្រហមអក្សរ R តែមុននឹងយើងធ្វើការទាញ curve យើងមកមើលរលកសញ្ញារបស់យើងសិនដែលយើងឃើញថាពណ៌ក្រហមគឺលូតខ្ពស់ជាងគេអញ្ចឹងនៅត្រង់បន្ទាត់ curve របស់យើងយើងនឹងទាញខ្សែបន្ទាត់ក្រហមចុះក្រោមបន្តិចដូចគ្នាទៅនឹងពណ៌បៃតងនិងពណ៌ខៀវដែរដែលយើងនឹងចូលទៅកែប្រែខ្សែបន្ទាត់របស់ពណ៌នីមួយៗហើយមើលទៅ palette របស់យើងដែលធ្វើយ៉ាងម៉េចទាញឲ្យកម្រិតពណ៌ទាំង3នេះមានកម្រិតពណ៌ប្រហាក់ប្រហែលគ្នា។ ហើយដើម្បីពិនិត្យមើលលទ្ធផលបានយើងត្រឡប់មកទំព័រកាត់តវិញមកហើយបង្រួមคลิปរបស់យើងមកទំហំដើមវិញនោះយើងនឹងឃើញលទ្ធផលហើយឬក៏ដើម្បីប្រៀបធៀបកាន់តែងាយស្រួលមើលទៀតនោះយើងអាចត្រឡប់មកទំព័រកែប្រែពណ៌របស់យើងវិញហើយចុចបិទបើកលើ white balance node របស់យើងនឹងមកយើងនឹងឃើញលទ្ធផលនៃភាពខុសប្លែកគ្នានេះហើយចំពោះឧទាហរណ៍នេះគឺជាឧទាហរណ៍ដែលយើងជាមួយនឹងប្លង់ថតដែលយើងមានផ្ទៃពណ៌សច្រើនជាដើមហ្នឹងហើយការដែលយើងទៅពង្រីកព្រមវាឲ្យផ្ទៃពណ៌សហ្នឹងពេញមក viewer របស់យើងហ្នឹងគឺដើម្បីឲ្យយើងបានឃើញពីភាពខុសប្លែកគ្នាដើម្បីឲ្យមានភាពងាយស្រួលក្នុងការដែលយើងធ្វើការទាញ color ទាញអាមុខងារ curve នៅក្នុងទំព័រកែប្រែពណ៌របស់យើងនៅពេលដែលយើងធ្វើការ white balance ប៉ុណ្ណឹងឯងឥឡូវនេះយើងចូលមកដល់ការធ្វើ white balance ជាមួយនឹងមុខងារ primary color wheels និង waveform វិញម្ដងយើងកំពុងនៅក្នុង clip របស់យើងដដែលតែនៅមុខងារវាស់កម្រិតពណ៌និងពន្លឺរបស់យើងយើងដូរឧបករណ៍ទៅជាឧបករណ៍ waveform វិញម្ដងការពិតទៅយើងនៅតែអាចប្រើ palette បានដដែលទេតែលើកនេះយើងនឹងទៅមកឧបករណ៍ waveform វិញនៅក្នុង primary color wheel របស់យើងហើយត្រង់ឧបករណ៍ offset យើងសាកទាញតម្លៃពណ៌ចុះឡើងអញ្ចឹងហើយយើងនឹងធ្វើការពិនិត្យមើលទៅឧបករណ៍ waveform របស់យើងដំបូងសិនដើម្បីឲ្យកាន់តែច្បាស់ជាមួយឧបករណ៍ waveform មួយនេះនិងទំនាក់ទំនងជាមួយ offset អញ្ចឹងពេលដែលយើងទាញតម្លៃពណ៌ណាមួយចុះឡើងយើងនឹងឃើញពីបំរែបំរួលរលកសញ្ញាពណ៌នៅក្នុង waveform នេះហើយចំពោះការកែប្រែ white balance យើងនឹងចង់ឲ្យរលកសញ្ញារបស់ពណ៌ទាំង3នេះជាន់លើគ្នាហើយនៅក្នុងនោះផងដែរយើងក៏អាចចូលទៅមុខងារ primary color bars ដើម្បីកែប្រែពណ៌តាមតម្លៃផ្នែកនៃពន្លឺផងដែរហើយយើងក៏អាចពិនិត្យមើលតម្លៃពណ៌ទាំង3នេះនៅត្រង់តំបន់ពណ៌សរបស់យើងបានផងដែរដោយនៅលើ viewer របស់យើងយើងមកស្ដាំមើលរួចយកពាក្យថា show picker RGB value ហើយយើងរំកិល mouse ទៅដាក់លើតំបន់ពណ៌សយើងមកយើងនឹងឃើញមានតម្លៃ RGB របស់យើងនៅត្រង់ចំណុចពណ៌ដែលយើងកំពុងតែឈរនៅពីលើហើយនៅត្រង់នេះគឺយើងព្យាយាមធ្វើតម្លៃរបស់ពណ៌ទាំង3នេះគឺនៅប្រហាក់ប្រហែលគ្នាអញ្ចឹងនេះគឺគ្រាន់តែជាវិធីមួយចំនួនដែលយើងអាចធ្វើការ white balance clip របស់យើងនៅក្នុងកម្មវិធី DaVinci Resolve បានផងដែរក៏នៅតែជំរុញឲ្យអ្នកទាំងអស់គ្នាធ្វើការរៀនផ្ទាល់ជាមួយនឹងអ្នកជំនាញដើម្បីបានអនុវត្តការងារផ្ទាល់ដើម្បីទទួលបានវិធីដែលល្អបំផុតក្នុងការ white balance clip របស់យើងអញ្ចឹងខ្លីៗពី DaVinci Resolve ជាមួយនឹង white balance មានតែប៉ុណ្ណឹងជួបគ្នានៅវីដេអូបន្តទៀត។